บัดจิบิบซัวไปมาตุเตสนิกจุนได้กระปงแต่ตัวสนาบ่าแล้วนี่ชมาบานบอกดอลประเลียนจุนฮะอันตรายจิตนุ่มกว่าไงบ่าได้โชว์กบายชมแตงใบรูปนี่คือเจียกีฬาก็ได้เตรียมประกวดในสถานีตุตุทาวน์ฟูลเอชดีทีวีได้มอปีประเทศประริจินาจะไทยจำนวนปีรูปให้มอปีประเทศเอสโตเนียบ่าจำนวนมีรูปพองได้บ่าจังบันเตียดชมนั่งจองจูบจำนับอารามาบอกกีฬาก็ยื่นท้ากอดเมียนชมุไอไทยกอดหนึ่งทรวงมอบประเทศกัมพูชายื่นจีเลือกดับบงหรือก็อย่างนั้นได้ไอวันสุอาชูyou used to Cambodia or not? No, that's my first time in Cambodia. You never? No, I only fight in Thailand. Never come to Cambodia before. Okay. ព្រមទូតសនីកជនគាត់ថាគាត់មិនដែលមកព្រះរាជាណាចក្រកម្ពុជាទេបាទគឺជាលើកទី1ដែលគាត់បានមកប្រកួតនៅក្នុងប្រទេសកម្ពុជាយើងនេះ And you can tell me about your name? My name is Yargo Aniste. Yeah. អញ្ចឹងគាត់មានឈ្មោះថាJago Aniste មកពីប្រទេសអេស្តូនីបាទអញ្ចឹងប្រិមត្តយើងដឹងទេថាដៃគូរបស់គាត់ដែលត្រូវប្រកួតនៅសៃវៀនអធិរាជគុណខ្មែរ ISI PAP ISI PAM បាទចាប់ពីវេលាម៉ោង11ព្រឹកតទៅគឺអ្នកលេងពូថៅដៃពិឃាតធឿនធីរាបងប្អូនយើងដឹងថាធឿនធីរាឥឡូវនេះគឺល្បីណាស់ពូថៅរបស់គាត់មុតមែនតើអញ្ចឹងចាំមើលថានៅពេលប្រកួតយ៉ាងណាយ៉ាងណីយើងចាំទស្សនាទាំងអស់គ្នានៅថ្ងៃអាទិត្យបាទចាប់ពីវេលាម៉ោង11ព្រឹកតទៅឥឡូវនេះមកចំណាប់អារម្មណ៍ជាមួយនឹងកីឡាករមកពីព្រះរាជាណាចក្រថៃចំនួន2រូបដែលត្រៀមប្រកួតនៅសៃវៀន Mafai Cambodia ចាប់ពីវេលាម៉ោង3រសៀលតទៅបាទ sorry sir what is your name Natapum Kawatanametha okay បាទអញ្ចឹងកីឡាករដែលខ្ញុំសួរអម្បាញ់មិញគឺគាត់ឈ្មោះថា Natapum NatapumI want to ask you, you used to Cambodia or not? Never, my first come. បាទគាត់មិនដែលមកប្រទេសកម្ពុជាទេប្រិមត្តនេះគឺជាលើកដំបូងដែរគាត់មកប្រទេសកម្ពុជាហើយប្រកួតនៅសៃវៀន Mafai Cambodia ខ្ញុំចង់ជម្រាបជូនទៅដល់ប្រិមត្តថាដៃគូរបស់គាត់ដែលត្រូវប្រកួតនេះគឺកីឡាករ Elite Sok Huy បាទ Elite Sok Huy ទើបតែផ្ដួលកីឡាករបាទអន្តរជាតិថ្មីថ្មីទេចាំមើលថាជួបកីឡាករមកពីព្រះរាជាណាចក្រថៃបាទណាត់តភូមិនេះតើនឹងទៅជាយ៉ាងណាណាត់តភូមិនេះបើតាមខ្ញុំដឹងរហស្សនាមរបស់គាត់គឺខ្លាខ្មៅពិឃាតបាទអញ្ចឹងប៉ះជាមួយនឹងអេលីតសុខុចសូមចំណាប់អារម្មណ៍ជាមួយនឹងកីឡាករមួយរូបទៀតដែលជាដៃគូរបស់កីឡាករហឹមកំរៀងហើយគាត់ជាអាស៊ីយូគឺជាអនគឺមកកម្ពុជាហើយយ៉ាងឃើញមកហើយ Yes she come already beforeអូគាត់ធ្លាប់មកប្រទេសកម្ពុជាដែរកាលពីមុនមកបាទ Sorry I want to know about your name ឈ្មោះអីឆៃផុនភឿនសវណ្ណគាត់មានឈ្មោះថាឆៃផឿនសវណ្ណបាទអញ្ចឹងគឺជាកីឡាករដែលត្រូវប្រកួតជាមួយនឹងកីឡាករហឹមកំរៀងអរគុណប្រិមត្តទូតសនិកជនឥឡូវនេះយើងជួបគាត់ប៉ុណ្ណេះហើយសង្ឃឹមថាបងប្អូនដែលកំពុងទស្សនាជួបគ្នានៅថ្ងៃអាទិត្យបាទចាប់ពីវេលាម៉ោង11ព្រឹកនៅសៃវៀនអធិរាជគុណខ្មែរ ISI PAP ISI PAM បាទជាមួយនឹងកីឡាករ Jago Aniste ដែលជួបជាមួយនឹងបាទអ្នកលេងពូថៅដៃពិឃាតធឿនធីរាបាទរាយកីឡាករព្រះរាជាណាចក្រថៃចំនួន2រូបប្រកួតនៅសៃវៀន Mafai Cambodia បាទឥឡូវនេះខ្ញុំបាទក៏សូមអរគុណទៅដល់បងប្អូនដែលកំពុងទស្សនាបាទអញ្ចឹងយើងជួបគ្នានៅថ្ងៃអាទិត្យទី3ខែមេសាបាទនៅសៃវៀនស្ថានីយ៍ទូរទស្សន៍ Town Full HD TV កុំភ្លេចរង់ចាំតាមដានទស្សនាទាំងអស់គ្នាសូមអរគុណ